អនុញ្ញាតសូមគោរពជម្រាបសួរបាទពុកម៉ែបងប្អូនយាយលោកតាអ៊ំពូមាមីងទាំងអស់គ្នាបាទអឺសួស្តីបាទប្រិយមិត្តទាំងអស់ដែលតាមចែកស្រឡាញ់ទេសនាវីដេអូរបស់ខ្ញុំនៅក្នុង Channel ចង់ដឹងទេបាទថ្ងៃនេះបានជួបជាមួយខ្ញុំជាថ្មីម្ដងទៀតហើយបាទនៅក្នុងកម្មវិធីស្វែងយល់អំពីរុក្ខជាតិជាមួយនឹងឱសថបងប្អូនហើយដល់ឡែកថ្ងៃនេះដែរខ្ញុំបានដឹកភ្ញៀវបាទបងដឹកភ្ញៀវមកកាន់ហួសថ្នល់រថភ្លើងនេះបងប្អូននេះថ្នល់រថភ្លើងណាបងប្អូននេះខាងនេះបាទហើយនេះស្ពានកន្លែងបាទខ្ញុំចុះពីក្រោមចេះមើលអសត់ដឹងបងប្អូនចាំមើលតិចទៀតចាំខ្ញុំដាក់រូបភាពនៅខាងលើឲ្យបាទអញ្ចឹងខ្ញុំក៏កលេចឃើញតាមផ្លូវហើយឃើញរុក្ខជាតិមួយបាទចង់ចែកចម្លែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយខ្ញុំដឹងថារុក្ខជាតិនេះនៅស្រុកស្រែចំការសម្បូរមែនទែនហើយក៏ជារុក្ខជាតិប្រវត្តិសាស្ត្រកាលនៅក្មេងដែរបងប្អូនបាទតែងតែលេងអញ្ចឹងណាបងប្អូនហើយនិយាយទៅយើងពីមុនយើងអត់ដឹងថាអានឹងវាមានប្រយោជន៍ដល់ថ្នាក់ហ្នឹងទេបងប្អូនដោយសារតែឥឡូវនេះយើងសិក្សារៀនសូត្រទៅក៏ឃើញថាវាមានប្រយោជន៍ពិតមែនហើយខ្ញុំក៏ចង់លើកយកមកបង្ហាញជូនបងប្អូនទាំងអស់គ្នាហើយបានដឹងមិនថាតែបងប្អូននៅស្រែនៅចំការឬក៏នៅទីក្រុងទេបងប្អូនហើយបាទអញ្ចឹងសូមពុកម៉ែបងប្អូនបាទងាកក្រោយខ្នងខ្ញុំបន្តិចមកនេះបងប្អូននេះបាទបាទនេះបងប្អូននេះបងប្អូនអានេះល្ហុងខ្វងណាបងប្អូនបាទល្ហុងខ្វងយើងហ្នឹងបាទល្ហុងខ្វងប៉ុន្តែពណ៌ក្រហមបងប្អូនណាអាពណ៌សនោះចាំបន្តិចទៀតចាំខ្ញុំដាក់វីដេអូអាពណ៌សម្ដងឥឡូវខ្ញុំសូមនិយាយពណ៌ក្រហមសិនណាដោយសារតែវាមានអត្ថប្រយោជន៍ផ្សេងគ្នាបងប្អូនបាទហើយឥឡូវនេះខ្ញុំចង់អត្ថាធិប្បាយបន្តិចបន្តួចប៉ុណ្ណោះមិនវែងទេបងប្អូនដោយសារតែខ្ញុំខ្លាចបងប្អូនខ្លះគាត់អត់ទាន់ស្គាល់ច្បាស់អញ្ចឹងណាហើយណាមួយគាត់ចង់ដឹងដែរប៉ុន្តែបើខ្ញុំមិនរៀបរាប់ខ្លាចគាត់មើលច្រឡំឬក៏គាត់មិនបានដឹងមិនបានស្គាល់ច្បាស់អញ្ចឹងទៅបាទប៉ុន្តែខ្ញុំនៅតែសង្ឃឹមជឿជាក់ថាបងប្អូនភាគច្រើនគាត់ស្គាល់ហើយបងប្អូនបាទអញ្ចឹងល្ហុងខ្វងពណ៌ក្រហមនេះវាអាសាដុះណាបងប្អូននៅតាមថ្នល់តាមអីក្បែរផ្លូវអីហ្នឹងបងប្អូនមានពលឺគ្រប់គ្រាន់ឯដុះហើយដីវាសំណើមក៏វាដុះដីមិនសំណើមក៏វាដុះតែអានេះអំណោយផលណាហើយបងប្អូនមើលដើមរបស់វានេះគឺរលើបបាទនេះខាងនេះបងប្អូនសបាទឡើងមកធាងរបស់វាហ្នឹងគឺវែងវែងចេះមកហើយចេញវិធៀងទោះគឺមានស្លឹកបងប្អូនណាមានស្លឹកមានស្លឹកហ្នឹងគឺឆែកជា3បាទឆែកជា3ត្រនុងពណ៌ក្រហមកម៉ៅឬក៏ឈាមជ្រូកបាទពីខាងក្រោមពណ៌រៀងក្រហមតិចតិចបងប្អូនក្រហមឈាមជ្រូកតិចតិចពីលើពណ៌បៃតងតែមានត្រនុងដូចខ្ញុំប្រាប់អញ្ចឹងហើយកន្លែងធៀងវាហ្នឹងគឺវាមានរោមបាទនេះមានរោមតិចតិចហ៎បងប្អូនណាបាទបងប្អូនមើលឃើញអត់ទេនេះបាទបាទហើយបន្តមកដើមរបស់វាហ្នឹងគឺដើមខ្ចីហ្នឹងមានរោមតិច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 បងប្អូនរហូតទៅដល់នេះបងប្អូននេះបាទហើយចេញផ្កាពីប្រគៀបនេះបងប្អូនចេញផ្កាមកបងប្អូននេះផ្កាវានេះស្អាតទេបងប្អូនបាទបាទផ្កាវាស្អាតណាហើយបន្តទៅចេញផ្កាមកឃើញនេះក្តាប់ហ្នឹងបងប្អូននេះក្តាប់វានេះបាទនេះក្តាប់វានេះបងប្អូនអត់សូវច្បាស់ទេបងប្អូនហើយសុំទោសណាបាទក្តាប់វានេះគឺដល់ពេលវាធំនោះផ្លែប៉ុនប៉ុនម្រាមដៃបងប្អូនណាតែអានេះវាអត់មានផ្លែធំទេបងប្អូនមានតែក្តាប់ចាំមើលខ្ញុំដាក់រូបភាពជូនបាទអញ្ចឹងយើងសម្គាល់ប៉ុណ្ណឹងហើយមួយទៀតបងប្អូនស្ទាបទៅគឺវាលើបលើបស្អិតស្អិតជាប់ដៃមានជាតិប្រេងជាប់ដៃតិចតិចបាទនេះក៏អញ្ចឹងដែរបងប្អូនបាទផ្កាវានឹងគឺមានប្រមាណត្បកបងប្អូនបាទ1 2 3 4 5ត្របកហើយគេសវានឹងគឺនៅកដាលពណ៌លឿងស្រាលបាទហើយចែកជាដងកេសរហ្នឹងគឺមានមួយមិនតែបែងជាចំណែកតូចៗច្រើនបងប្អូនបាទប៉ុណ្ណឹងបងប្អូនលក្ខណៈសម្គាល់ប៉ុណ្ណឹងហើយតោះឥឡូវយើងទៅដឹងអំពីគុណប្រយោជន៍ប្រើជាឱសថទាំងអស់គ្នាបាទសម្រាប់ផ្នែកឱសថនោះបងប្អូនគឺយើងអាចប្រើទាំងស្លឹកដើមហើយនិងគ្រាប់បងប្អូនណាបាទដោយសារតែនៅក្នុងស្លឹកដើមនិងគ្រាប់គឺវាមានសារធាតុគីមីដែលមានប្រយោជន៍ច្រើនបងប្អូនដែលអាចជាចំណែកមួយដើម្បីព្យាបាលជំងឺរបស់ពុកម៉ែបងប្អូនបាទបាទចំពោះគ្រាប់បាទហើយនឹងជាតិប្រេងដែលមាននៅក្នុងគ្រាប់ក្តីហើយជាតិប្រេងដែលមាននៅក្នុងដើមរបស់វាក្តីហ្នឹងគឺជាឱសថបុរាណបងប្អូនដែលធ្វើការព្យាបាលសម្រាប់បងប្អូនដែលគាត់មានជំងឺទល់លាមកបងប្អូនណាអញ្ចឹងសម្រាប់ជាថ្នាំបញ្ចុះដែរបងប្អូនអានេះគឺថ្នាំបញ្ចុះហើយមួយទៀតបាទវាធ្វើឲ្យបងប្អូននឹងក្អួតបាទនៅពេលដែលមានបញ្ហាពុលអីចឹងទៅហើយចង់ឲ្យក្អួតឲ្យវាបញ្ចេញនៅជាតិពុលចេញតាមមាត់មកវិញហ្នឹងអានឹងគឺចាស់បុរាណយើងគាត់ប្រើបាទល្ហុងខ្វងពណ៌ក្រហមនេះព្រោះថាក្លិនវា
មិនធម្មតាដែរបងប្អូនបាទក្លិនវាណាបងប្អូនបាទចំណែកឯជួររបស់ល្ហុងខ្វងក្រហមគឺយើងប្រើដើម្បីជាឱសថសង្កក្នុងការព្យាបាលអាការៈពោះចឹកបាទបងប្អូនដែលមានរបួសស្នាមដោយសារពោះចឹកភ្លាមភ្លាមណាបងប្អូននេះគ្រាន់តែជាការបង្ហាញជូនតាមរយៈសិភៅជូនពុកម៉ែបងប្អូនប៉ុណ្ណោះបាទសម្រាប់ខ្លួនឯងគឺអត់ទាន់មានបទពិសោធន៍ប្រើប្រាស់ទេបងប្អូនអញ្ចឹងខ្ញុំសូមចែកចម្លែកទៅតាមសិភៅរុក្ខជាតិឱសថកម្ពុជាដែលបានបញ្ជាក់យ៉ាងច្បាស់ជូនពុកម៉ែបងប្អូនហើយពីមុនហ្នឹងគឺគាត់ប្រើមែនបងប្អូននៅពេលដែលមានស្ថានភាពពោះចឹកភ្លាមភ្លាមរអិតបានបងប្អូនណាអានេះគឺគេប្រើត្រួយឬក៏ជ័ររបស់វាហ្នឹងគេបុកបាទបុកចូលគ្នាទៅបុកអាត្រួយរបស់វាហ្នឹងហើយយកទៅបិទលើមុខរបួសហ្នឹងបាទហើយបើតាមចាស់ចាស់បុរាណប្រាប់គាត់ថាមានប្រសិទ្ធភាពមែនបងប្អូនបាទប៉ុន្តែសម័យឥឡូវគឺភាគច្រើនមានបញ្ហាគឺត្រូវរោពេទ្យត្រូវទេបងប្អូនបាទព្រោះថានៅពេទ្យគឺមានឱសថមានថ្នាំដែលអាចបន្សាបពឹសពោះបាននឹងលឿនឆាប់បងប្អូនហើយបើសិនជាយឺតយ៉ាវគឺអាចមានប៉ះពាល់ទៅដល់សុខភាពបងប្អូនអានេះណាខ្ញុំនិយាយតាមស្ថានភាពជាក់ស្ដែងនៅក្នុងសម័យបច្ចុប្បន្នបងប្អូនមិនមែនថាខ្ញុំស្រឡាញ់ខាងឱសថបុរាណហើយខ្ញុំងប់ងល់ឬក៏ខ្ញុំមិនទទួលយកទេនៅក្នុងសម័យបច្ចុប្បន្ននេះគឺខ្ញុំចែកចម្លែកនៅអ្វីដែលជាការកត់ត្រាទុកហើយនឹងរីករាយទទួលនៅការអភិវឌ្ឍឬក៏បច្ចេកវិជាថ្មីថ្មីបាទរបស់វិជាសាស្ត្របងប្អូនណាអាហ្នឹងគឺជាការពិចារណារបស់ពុកម៉ែបងប្អូនទាំងអស់គ្នាអត់ហើយសម្រាប់ចុងក្រោយបាទតកតងតនឹងស្លឹកបាទរបស់ល្ហុងខ្វងក្រហមនេះគឺជាឱសថបុរាណដើម្បីព្យាបាលក្អកបាទអញ្ចឹងនៅពេលដែលបងប្អូនក្អកបងប្អូនក៏អាចប្រើប្រាស់បានផងដែរជាមួយនឹងស្លឹករបស់វានេះបងប្អូនណាចូលដល់ចំណុចដែលយើងប្រើប្រាស់ពុកម៉ែបងប្អូនលោកតាលោកយាយអ៊ំពូមាមីងភ្ញៀវទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនៅក្នុងការប្រើប្រាស់យើងចែកជា2ផ្នែកទៅបាទជា2ផ្នែកជា3ផ្នែកអញ្ចឹងហើយ3ផ្នែកបងប្អូនណាដោយសារវាមានគ្រាប់វាមានសំបកហើយនឹងមួយទៀតគឺស្លឹកបងប្អូនបាទចំពោះការប្រើនោះយើងធ្វើបន្តែ3មែនប៉ុន្តែយើងសូមចែកជា2ទៀតដោយសារប្រភេទ2នោះវាដូចគ្នាអញ្ចឹងទី1គឺគ្រាប់បាទគ្រាប់គឺយើងហូបមួយថ្ងៃហ្នឹងយើងហូបត្រឹមតែ20គ្រាប់ទេហើយយើងមិនយកហូបទេបងប្អូនណាយកទៅដាំទឹកហូបបាទសុំទោសបាទយើងលីងវាបងប្អូនបាទយើងគ្រាប់ទុំបងប្អូនគ្រាប់ទុំយើងបកសំបកចេញមកហើយយើងលីងវាបាទលីងវាឲ្យវាឆ្អិនកម្លោចឲ្យវាឆ្អិនបន្តិចមកហើយបងប្អូនដាំទឹកហូបបាទបងប្អូនអាចប្រើ20គ្រាប់ហ្នឹងគឺយើងដាំហូបតែមួយថ្ងៃទេបាទអត់ឲ្យហូបលើសពីហ្នឹងទេបងប្អូនណាហើយមួយទៀតបងប្អូនបាទតាក់ទងទៅនឹងសំបកស្ងួតឬក៏ស្លឹកបាទស្ងួតបងប្អូនណាស្ងួតយើងហាលឲ្យស្ងួតមកហើយបងប្អូនប្រើពី10ទៅ20ក្រាមនៅក្នុងមួយថ្ងៃប៉ុណ្ណោះអត់ឲ្យប្រើលើសហ្នឹងទេបងប្អូនណានៅមានកាក់ក្អកបាទក្អកយើងប្រើស្លឹកឬក៏សំបកគឺយើងប្រើតែ10ទៅ20ក្រាមប៉ុណ្ណោះនៅក្នុងមួយថ្ងៃអរគុណបាទពុកម៉ែបងប្អូនដែលបានតាមដានទស្សនាទាំងអស់គ្នាសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យមានសេចក្តីសុខមានសេចក្តីចម្រើនជាពិសេសគឺមានសុខភាពល្អទាំងអស់គ្នាសូមទទួលយកនៅចំណេះដឹងទាំងអស់នេះប្រកបទៅដោយការពិចារណាអរគុណដល់ការទស្សនាខណៈពេលនេះខ្ញុំបាទចង់នឹងទេសូមលំអរកាយគោរពជំរាបលាខ្ញុំបាទនឹងជួបពុកម៉ែបងប្អូនម្ដងទៀតនៅថ្ងៃស្អែកនៅវីដេអូថ្មីផងដែរបាទសូមជំរាបលា